កុំបន្ទោសថាគេមិនជួយអ្នកហើយក៏កុំបន្ទោសថាគេមិនយកចិត្តទុកដាក់ចំពោះអ្នកគេមិនព្រមជួយអ្នកគឺព្រោះអ្នកមិនមានតម្លៃគេមិនយកចិត្តទុកដាក់ចំពោះអ្នកគឺមកពីអ្នកមិនស័ក្តិសមកុំបន្ទោសថាគេត្រឹមថ្លែងតែគុណសម្បត្តិនិងគុណវិបត្តិសួរខ្លួនឯងថាយើងមានតម្លៃប៉ុណ្ណានៅពេលដែលអ្នកមិនខ្វះខាតលុយទើបងាយស្រួលខ្ចីលុយគេបាននៅពេលដែលអ្នកមិនខ្វះក្តីស្រឡាញ់ទើបងាយស្រួលទទួលបានក្តីស្រឡាញ់លើមេឃភ្លៀងធ្លាក់ដីរអិលដួលខ្លួនឯងទៅក្រោបខ្លួនឯងចង់ឲ្យគេជួយអ្នកគឺមានតែបារីដូបារីទឹកតែដូទឹកតែមនុស្សយើងម្នាក់ម្នាក់សុទ្ធតែមានទស្សនៈផ្ទាល់ខ្លួនក្នុងការមើលឃើញបញ្ហាចរិតមនុស្សដែលអាក្រក់បំផុតគឺពេលត្រូវការអ្នកគេរកគ្រប់វិធីដើម្បីផ្គប់ចិត្តអ្នកនៅពេលលែងត្រូវការអ្នកក៏ប្រែចិត្តឥតមេត្តាពិភពយុវវ័យយកផលប្រយោជន៍ជាធំត្រូវចាំថាទំនាក់ទំនងណាមួយមិនមែនពឹងផ្អែកលើមនោសញ្ចេតនានិងសីលធម៌មកការពារនោះទេកាន់តែមិនមែននិយាយអំពីកម្រិតភាពឆ្លាតវៃនៃអារម្មណ៍របស់អ្នកនោះទេតែតើអ្នកមានប្រយោជន៍អ្វីដែលអាចឲ្យគេប្រើបាន។